សួស្តីអ្នកទាំងអស់គ្នាបាទស្វាគមន៍មកកាន់ Channel របស់ខ្ញុំនៅថ្ងៃនេះខ្ញុំលើកយករឿង Ice Age វគ្គ3បាទ The Dawn of Dinosaur បាទរឿងនេះពិតជារឿងដែលទទួលបានជោគជ័យមែនទែនបាទហើយវគ្គនេះគឺជាវគ្គដែលនិយាយអំពី Dinosaur ដ៏ធំបានឡើងមកយកកូនរបស់ខ្លួនត្រឡប់ទៅកាន់ភព Dinosaur នៅខាងក្រោមផ្ទាំងទឹកកកវិញហើយទាំងអស់នេះគឺវាកើតឡើងដោយស្នាដៃរបស់ Sidបន្តមកស៊ីតក៏ត្រូវបានចាប់ទៅខាងក្រោមនឹងដូចគ្នាទៅភពដាយណូស័រនោះហើយក៏បង្កឲ្យមានរឿងរញ៉េរញ៉ៃជាច្រើនដែលមានទាំងកំ pl ែងមានទាំងសាហាវមានទាំងភ័យរន្ទត់ផងដែរអញ្ចឹងអ្នកទាំងអស់គ្នាប្រកាសជាចង់ដឹងថាសាច់រឿងរបស់វាល្អយ៉ាងណាហើយដូច្នេះសូមតាមដានជាមួយខ្ញុំទាំងអស់គ្នាប៉ុន្តែមុននឹងចុចរិះរឿងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe និងដាក់កណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតបាទបើឆាតរបងគឺបង្ហាញនៅទូកំប្រុករបស់យើងបាទ idol របស់យើងទៀតហើយដែលគាត់នឹងបានតាមរកផ្លែពិសេសរបស់គាត់យ៉ាងហើយនៅកំឡុងពេលនេះផងដែរគាត់ក៏បានជួបនឹងសត្វផ្សេងមួយទៀតដែលមានអម្បូរដូចគាត់នឹងស្រស់ស្អាតហើយធ្វើឲ្យគាត់នឹងលងស្នេហ៍ប៉ុន្តែគាត់មិនលងស្នេហ៍ឡើយព្រោះគាត់ចង់បានតែក្របរបស់គាត់មកវិញតែប៉ុណ្ណោះរួចហើយពីអ្នកគេនឹងក៏បានឈ្លោះប្រកែកគ្នាដណ្ដើមយកក្របនោះដែលបណ្ដាលឲ្យស្រីស្អាតរបស់យើងធ្លាក់មកខាងក្រោមហើយ idol របស់យើងនឹងក៏ចុះទៅជួយទៅពេលចុះទៅជួយបានរៀងដូចមានអារម្មណ៍ស្នេហ៍នឹងគ្នាបន្តិចស្រាប់តែខាងស្រីនឹងក៏ហោះស្លាប់ហើយហោះបាត់ហើយយកក្របទៅបាត់ទៅរីអាយដតរបស់យើងនឹងធ្លាក់ចូលមកក្នុងដីយ៉ាងឈឺចុកចាប់ហើយពេលធ្លាក់ចូលមកដល់ខាងក្របនោះក៏បានជាប់ជើងរបស់ស៊ីតហើយស៊ីតនឹងបានបង្កូនរបស់មេនីដែលគាត់នឹងមានការភ័យខ្លាចព្រោះគាត់ស្មានថាប្រពន្ធរបស់គាត់នឹងបានកើតកូនអញ្ចឹងមានន័យថាមេនីប្រពន្ធរបស់គាត់ឈ្មោះអេលីនឹងបាននឹងកំពុងតែមានប្រតិពួរប៉ុន្តែតាមពិតទៅវាមិនមានរឿងអ្វីឡើយហើយមកដល់ Diego យើងវិញក៏កំពុងតែដេញសัตว์ប្រុសមួយយ៉ាងលឿនបាទតែគាត់ពេលរត់កំពុងរត់តែលឿននឹងសាប់តែមានអារម្មណ៍ថាហត់នឿយបាទន័យថាគាត់ដេញមិនទាន់ឬក៏គាត់អស់កម្លាំងអានឹងជាបញ្ហាមួយរបស់គាត់ទៀតហើយប្រហែលជាដោយសារតែគាត់នឹងមិនសូវបានចំណាយពេលក្នុងការប្រមាញ់ដូច្នេះហើយបានជាគាត់មានភាពខ្សោយតាក់ទងនឹងប្រមាញ់នេះមេនីនឹងក៏បាននាំអេលីមកមើលអាកន្លែងក្មេងលេងសម្រាប់កូនរបស់ពួកគេនៅពេលអនាគតហើយពេលត្រឡប់ចេញមកវិញនឹងក៏សាប់តែឃើញ Diego នឹងមានលក្ខណៈដូចជាបាក់ទឹកចិត្តដូច្នេះហើយអេលីនឹងបានប្រាប់ឲ្យមេនីមកនិយាយជាមួយនឹង Diego បន្ទាប់មកមេនីក៏បានមកនិយាយជាមួយ Diego ហើយ Diego បាននិយាយថាមេនីក៏មានគ្រួសារសប្បាយរីករាយប៉ុន្តែនេះជាគ្រួសាររបស់គាត់ទេបន្ទាប់មកមេនីគិតថា Diego ប្រហែលជាចង់ចាក់ចេញរួចហើយគាត់ក៏បានជំរុញបន្ថែមទៀតទាំងខឹងណាបន្ទាប់មកធ្វើឲ្យ Diego មានការអន់ចិត្តហើយ Sid ក៏បានមកទាន់ពេលដូចគ្នាតោះ Diego ក៏និយាយរឿងនឹងប្រាប់ទៅដល់ Sid ដែលធ្វើឲ្យពួកគេទាំង3នាក់នឹងបែកផ្លូវគ្នារៀងៗខ្លួនបន្ទាប់មក Sid ក៏បានដើរតែឯងហើយគាត់គិតថាតាមពិតគាត់គឺជាមនុស្សដែលមានចរិតល្អដូច្នេះគាត់អាចបង្កើតមិត្តភក្តិបានយ៉ាងលឿនបន្ទាប់មកខ្លួនក៏បានដើរមកលេងជាមួយក្មេងៗហើយក្មេងៗទាំងអស់គាត់តែឃើញ Sid ព្រមនាំគ្នារត់ផ្លែតែម្ដងហើយ Sid ក៏មានការបាក់ទឹកចិត្តមែនទែនគាត់ក៏បានឈរឆ្លោះកញ្ចក់អាកញ្ចក់ទឹកកកនឹងរួចកញ្ចក់នឹងវាបែកទៀតដែលបណ្ដាលឲ្យគាត់នឹងធ្លាក់ទៅខាងក្រោមបាទពិតជាណិតគាត់មែនទែនបាទគាត់តែឆ្លោះតកសុំធ្វើឲ្យបែកតកហើយបន្ទាប់ពីធ្លាក់មកដល់ខាងក្រោមនោះស៊ីតក៏បានឃើញពង3គ្រាប់បន្ទាប់មកគាត់គិតថាពង3គ្រាប់ប្រហែលជាមាននរណាបោះបង់ចោលហើយដូច្នេះគាត់គិតថាគាត់នឹងចង់យកពងនោះមកចិញ្ចឹមបាទបន្ទាប់មកស៊ីតនឹងក៏បានយកអាពងទាំង3នោះត្រឡប់មកផ្ទះវិញហើយក៏មានគ្រោះថ្នាក់បន្តិចបន្តួចហោះពេញមេឃទាំងអស់ប៉ុន្តែត្រូវបានអេលីងជួយចាប់ពងតន់បន្ទាប់មកមេនីបានប្រាប់ថាឲ្យស៊ីតនឹងយកពងត្រឡប់ទៅវិញទៅពីព្រោះពងនោះមិនមែនជារបស់ស៊ីតនោះទេប៉ុន្តែស៊ីតបានបដិសេធព្រោះស៊ីតចង់មានកូនចៅនិងគ្រួសារនឹងគេបានជើងគ្នាយើងណាអីគាត់ single យូរពេកច្រឡំយកពងកពើយកមកចាំអីប្រយ័ត្នបាទហើយថ្ងៃស្អែកពេលដែលស៊ីតយកពងត្រឡប់មកវិញនោះសត្វតាវីបានញុះហើយបានបង្ហាញថានៅក្នុងសួតទាំងអស់នោះគឺជាកូនដាយណូស័រហើយស៊ីតនឹងគាត់បានយកកូនដាយណូស័ររបស់គាត់នឹងធ្វើសកម្មភាពសប្បាយសប្បាយជាច្រើនភាពដូចជាកូនរបស់គាត់នឹងផ្ទាល់អញ្ចឹងហើយក៏បានយកកូនដាយណូស័រនោះមកលេងនៅសួនកំសាន្តរបស់មេនីហើយកូនដាយណូស័រទាំងនោះបានបំផ្លាញទីកន្លែងនឹងទាំងអស់តែម្ដងហើយមានការលេបតបាក់សត្វផ្សេងៗទៀតដែលបង្កឲ្យមានភាពរញ៉េរញ៉ៃពេញនោះទាំងអស់ហើយមេនីក៏បានឃើញសកម្មភាពនោះហើយមេនីមានការខឹងជាខ្លាំងប៉ុន្តែមេនីបានបន្ទោសថានេះគឺជាកំហុសរបស់ស៊ីតដែលស៊ីតនឹងមិនគិតឲ្យបានច្បាស់ទេក្នុងការយករបស់គេយកពងរបស់គេបញ្ចាំបែបនេះហើយវានឹងគឺជាសត្វដែលចំណាយដូច្នេះគួរតែយកត្រឡប់ទៅកាន់កន្លែងដើមវិញព្រាមនោះសត្វតែមានសត្វដាយណូស័រយ៉ាងធំមួយបានបង្ហាញខ្លួនធ្វើឲ្យអ្នកគ្រប់គ្នាមានការភ័យសន្លោជាខ្លាំងមេនីបានសើចប្រាប់ឲ្យស៊ីតនឹងប្រគល់កូនដាយណូស័រទៅវិញទៅព្រោះវាគឺជាកូនរបស់ដាយណូស័រទេតែស៊ីតបានបដិសេធបន្តមកសត្វដាយណូស័រនោះក៏បានចាប់ពំស៊ីតយកទៅជាមួយបន្តមកមេនីនិងអាលីនឹងបាននាំគ្នាតាមរកស៊ីតតាមដានជើងរបស់ដាយណូស័រនោះរួចពួកគេក៏បានចុះទៅក្នុងរោងតកមួយដែលនៅទីនោះបានបង្ហាញឲ្យឃើញក្រុងឆ្អឹងយ៉ាងធំមួយដែលជារបស់សត្វដាយណូស័រហើយពួកគេក៏បានចូលទៅតាមផ្លូវរោងឆ្អឹងនោះហើយក៏ប្រទះឃើញទីតាំងថ្មីដ៏អស្ចារ្យដែលគឺជាទឹកដីដែលសម្បូរដោយសត្វដាយណូស័រដែលបានផុតពូជទាំងអស់ដែលធ្វើឲ្យពួកគេនេះមានការភ្ញាក់ផ្អើលជាខ្លាំងជាប់បានមួយសន្ទុះសត្វតែមានសត្វដាយណូស័រមួយទៀតដែលមានកន្ទុយធំបានធ្វើការវាយប្រហារមកលើពួកគេប៉ុន្តែ Diego បាទ Diego គាត់ដឹងថាដាយណូស័រចាប់ស៊ីតមកទីនេះដែរគាត់មកជួយស៊ីតដូចគ្នាបានហក់ជួយឲ្យកូនសត្វពីរដែលត្រូវជាបងប្រុសរបស់ Ellie នោះបន្ទាប់មកពួកគេមានការភ័យជាខ្លាំងមកទូពួកគេមិនដែលឃើញសត្វដាយណូស័រអីធំបែបនេះហើយថ្មីស្រួយស្រួយទៀតភ្លាមនោះសត្វតែសត្វដាយណូស័របានដេញតាមប្រហាររបស់ពួកគេប៉ុន្តែ Ellie យើងគាត់ឆ្លាតគាត់បានយកស្លឹកឈើនឹងបញ្ឆោតឲ្យសត្វដាយណូស័រមួយទៀតនឹងមកស៊ីហើយពួកគេក៏បានហក់ចុះតាមសត្វកវែងដែលជាប្រភេទសត្វដាយណូស័រធំនេះ
ហើយក៏បានចុះមកដល់ខាងក្រោមតែចុះដល់មកដល់ខាងក្រោមនោះវាអត់ទាន់បានសុខស្រួលទេសាប់តែមានបងដាយនៅសើបផ្សេងទៀតរោមចោមពួកគេចាំសបាក់ស៊ីតែម្ដងហើយពួកគេម្នាក់ម្នាក់ភ័យឡើងញ័រខ្លួនប្រាណអស់ទៅហើយបន្តមកសត្វមានសត្វអាចកំបាំងមួយដែលមានខ្លួនរាងត្រវែងបន្តិចបានបន្ទុះក្របបែកពិសេសរបស់ខ្លួននឹងហើយនាំពួកគេនឹងរត់បន្តមកសត្វនោះបានប្រាប់ឈ្មោះរបស់ខ្លួនថាខ្លួនមានឈ្មោះថាបាក់ហើយឆ្ងល់ថាហេតុអ្វីបានជាពួកគេនឹងចូលមកទីនេះបានពួកទីនេះគឺមានគ្រោះថ្នាក់ខ្លាំងណាស់ឲ្យពួកគេស្លាប់ទៅវិញទៅប៉ុន្តែពួកគេនឹងអត់ចង់ស្លាប់ទេព្រោះពួកគេចង់មកជួយស៊ីតដែលជាមិត្តភក្តិរបស់ពួកគេនោះបាក់បានប្រាប់ថាសត្វដាយណូស័រនោះបាននាំស៊ីតនឹងយកទៅកន្លែងមួយដែលជាកន្លែងភ្លុកភ្លើងដ៏ធំមួយប៉ុន្តែកន្លែងនោះពេលយើងទៅដល់ទីនោះវាមិនងាយនោះទេយើងត្រូវឆ្លងកាត់3ដំណាក់កាលធំៗដែលវាមានគ្រោះថ្នាក់ខ្លាំងណាស់ដែលដំណាក់កាលទី1នោះគឺតាក់ទងនឹងព្រៃបៃសាចដំណាក់កាលទី2តាក់ទងនឹងកន្លែងបញ្ចេញឧស្ម័នពុលនិងទី3តាក់ទងនឹងកន្លែងថ្មបាក់ដូច្នេះកន្លែងទាំងអស់នោះសុទ្ធតែជាកន្លែងមានគ្រោះថ្នាក់ទាំងអស់ដូច្នេះហើយពួកគេត្រឡប់ទៅវិញទៅមិនអាចទៅដល់ទីនោះបានទេមកទម្លាំតែទៅដល់ជួយបានតែផៃជាពួកអ៊ីនត្រូវស្លាប់ទាំងអស់ទៅហើយប៉ុន្តែមិត្តភក្តិរបស់ស៊ីតទាំងអស់នោះមិនបានភ័យខ្លាចទេដើម្បីជួយមិត្តភក្តិរបស់ខ្លួនពួកគេទាំងអស់ក៏បានព្យាយាមដើរទៅមុខបានមកដល់អាយដលរបស់យើងទៀតហើយដាញ់គ្នារហូតមកដល់ខាងក្រោមកន្លែងដែរនៅសើនេះបាត់ទៅហើយហើយនៅកន្លែងហ្នឹងសត្វស្រីស្អាតហ្នឹងដណ្ដើមយកផ្លែនោះបានសម្រេចដែលបណ្ដាលឲ្យគាត់នឹងស្រែកយ៉ាងខ្លាំងតែឡូវនឹងមេនីនឹងបានដើរមកដល់កន្លែងព្រៃពិឃាតហើយហើយនៅព្រៃពិឃាតនឹងរុក្ខជាតិទាំងអស់គឺមានភ្នែកមានមាត់ចាំតបាក់ស៊ីពួកគេតែម្ដងបន្ទាប់មកអាលីនឹងគាត់និយាយថាគាត់មានអារម្មណ៍ចម្លែកដែរចំពោះព្រៃនេះសត្វតែមេនីមានគិតថាថាជាអាលីនឹងនឹងឃ្លានរួចមេនីបានឃើញរុក្ខជាតិមួយដែលមានពណ៌ស្រស់ដែលជាផ្លែមួយយ៉ាងនឹងហើយក៏បានដើរឡើងទៅលើនោះដើម្បីបេះបន្ទាប់ពីបេះផ្លែរួចរុក្ខជាតិនោះបានតបាក់លេបពួកគេទាំងពីរតែម្ដងគឺលេបទាំងមេនីនិងឌីអេហ្គោហើយដល់ពួកគេនេះមានការភ័យខ្លាចជាខ្លាំងបន្ទាប់មកបាក់ក៏បានមកជួយពួកគេទាន់ដោយបាក់នឹងបានហក់ចូលទៅក្នុងរុក្ខជាតិនោះហើយបានធ្វើការព្យាយាមតស៊ូដើម្បីកាត់អាខ្សែពិសេសពីររបស់រុក្ខជាតិនោះហើយកាត់ចំពណ៌មួយនោះដែលវាបណ្ដាលឲ្យខុសរួចក៏វាបញ្ចេញទឹកមកពន្លិចពួកគេនៅក្នុងនោះតែម្ដងបន្ទាប់ពីពន្លិចលួចសាប់តែមានសម្ពាធខ្លាំងបន្ទាប់មកគាត់ក៏បានព្យាយាមផ្ដាច់អាខ្សែនោះមួយទៀតដែលផ្ដាច់បានជោគជ័យដែលបណ្ដាលឲ្យពួកគេនឹងមានសុខភាពវិញដូច្នេះហើយនៅពេលនេះបាក់ព្រមទទួលជួយពួកគេឲ្យទៅរកស៊ីតទាំងអស់គ្នាឥឡូវនេះមកដល់ល្អាងជ្រោះពុលវិញម្ដងដែលពួកគេម្នាក់ៗត្រូវតម្រូវឲ្យធ្វើដំណើរឆ្លងកាត់ជ្រោះនោះអ្នកដែលឆ្លងកាត់ដំបូងគេនោះគឺជាអេលីសតែនេះឆ្លងទៅដោយសុវត្ថិភាពបន្តមកដល់វេនឲ្យគ្នាគ្នាផ្សេងទៀតដែលនៅសល់តែពួកគេទាំងអស់នោះបាននាំគ្នាបាត់ច្រមុះប៉ុន្តែមានគ្នាពីរនាក់ទៀតនឹងបានបើកច្រមុះហើយនិយាយសម្លេងតូចតូចគួរឲ្យល្អសើចបណ្ដាលឲ្យពួកគេទាំងអស់គ្នានាំគ្នាសើចតែម្ដងសើចឥតឈប់ទេបន្តមកបាក់បានប្រាប់ថាអ្នកដែលស្លាប់ដោយសារអ៊ូស្មាននេះគឺស្លាប់ដោយសារសើចយីទៅសើចរហូតដល់ស្លាប់តែម្ដងអញ្ចឹងមកនេះថាសម្លេងនៅក្នុងអ៊ូស្មាននោះគឺវារៀងឬសូរទៅបៀតតូចៗរៀងបែបនេះអ្នកទាំងអស់គ្នាសួស្ដីអ្នកទាំងអស់គ្នាមានរឿងទៀតហើយអ្នកទាំងអស់គ្នាជួយចិត្តមើលរឿងនេះទេបាទវារៀងបែបហ្នឹងអ្នកទាំងអស់គ្នាតែបើសាប់ក្នុងរឿងវារៀងល្អសារជាងនឹងទៅទៀតបន្ទាប់មកអេលីនោះគាត់មានការខឹងជាខ្លាំងព្រោះពួកគេមិនព្រមឈប់សាយសោះបន្ទាប់មកនាងក៏បានធ្វើបដិបត្តិការផ្ទាល់ហើយឲ្យពួកគេទាំងអស់នឹងរង្កិលមកជ្រោះមកខាងទៀតបានដោយសុវត្ថិភាពប៉ុន្តែនាងក៏មានការខឹងសម្បាបន្តិចបន្តួចដែរបាទគូស្នេហ៍ idol របស់យើងទាំងពីរនេះក៏ដើរដេញតាមគ្នាតាមផ្លូវនេះដូចគ្នាឥឡូវនេះយើងគិតមកដល់ស៊ីតវិញម្ដងឥឡូវនេះស៊ីតត្រូវបានចាប់មកឲ្យនៅជាមួយកូនដាយណូស័រទាំងអស់នេះឥឡូវនេះក៏ដល់ពេលដែលពួកគេនឹងត្រូវរកអ្វីហូបដែរប៉ុន្តែស៊ីតបែរជាយកបន្លែផ្លែឈើយកមកឲ្យកូនដាយណូស័រនោះហូបប៉ុន្តែកូនដាយណូស័រទាំងអស់នោះមិនហូបនោះទេព្រោះស៊ីតនឹងចង់មករៀនឲ្យសត្វដាយណូស័រស៊ីផ្លែឈើនិងបន្លែបាទចម្លែកយ៉ាបាទភ្លាមនោះមេដាយណូស័រនឹងបានបោះសាច់មួយយ៉ាងធំមួយតែមិនបានមួយប្រភេទផ្ទងកូនសត្វដាយណូស័រទាំងអស់នោះក៏បានលេបទៅបាក់សាច់នោះសល់តែឆ្អឹងតែធ្វើឲ្យស៊ីតមានការភ្ញាក់ផ្អើលជាខ្លាំងភ្លាមនោះសត្វតែមេដាយណូស័របានឮសូរសំឡេងរោពេញព្រៃតែម្ដងដែលធ្វើឲ្យនាងមានការភ័យខ្លាចបន្ទាប់មកស៊ីតបាននិយាយថាតើនាងត្រូវខ្លាចអ្វីទៀតព្រោះនាងជាសត្វដែលធំជាងគេលើលោកទៅហើយបន្ទាប់មកពួកគេក៏បានបន្តដំណើររត់ចេញបន្តទៀតឥឡូវត្រូវបន្តក្រុមរបស់មេនីវិញដែលបាក់នឹងបាននិយាយអំពីប្រវត្តិនៃការខ្វាក់ភ្នែករបស់ខ្លួនតាមពិតមានសត្វដាយណូស័រមួយទៀតដែលធំជាងមេដាយណូស័រញីនេះទៅទៀតដែលវាមានឈ្មោះថា Rudy សត្វដាយណូស័រមួយនេះពិតជាសាហាវមែនទែនគឺវាធ្វើការសម្លាប់និងស៊ីអ្វីគ្រប់បែបយ៉ាងទាំងអស់បន្តមកសត្វដាយណូស័រកំណាញ់នោះបានលេបបាក់ចូលទៅក្នុងមាត់ប៉ុន្តែបាក់មិនបានស្លាប់នោះទេដោយបាក់បានព្យាយាមតោងអាកន្លាតរបស់សត្វដាយណូស័រនោះរួចហើយតោងទៅមុខតោងទៅក្រោយហក់ធាក់បុកថ្មីរបស់ដាយណូស័រនោះធ្លាក់មកមួយដែលថ្មីនោះបានមកធ្វើជាកបិតរបស់ខ្លួនសត្វថ្ងៃនេះឯងបន្ទាប់ពីនិយាយចប់ពួកគេក៏បាននាំគ្នាចូលទៅគេងហើយឡូវមកដល់ idol របស់យើងពីអ្នកទៀតហើយពួកគាត់នឹងបាននាំគ្នាដណ្ដើមអាផ្លែពិសេសរបស់ពួកគាត់នឹងឥឡូវធ្វើរួមធ្វើអីណាដូចជាផ្លែកដល់ហើយបាទបន្ទាប់មកពួកគេក៏ប្រទីនប្រទុំគ្នាបណ្ដាលឲ្យតួសៃរបស់យើងនេះសន្លប់ហើយគាត់នឹងក៏បានកាន់នាងជាប់មិនទម្លាក់ឥឡូវត្រូវមកដល់ក្រុមរបស់មេនីវិញឥឡូវពួកគេនឹងមកដល់វគ្គចុងក្រោយហើយគឺផ្លូវដែលមានថ្មបាក់ដែលជាផ្លូវគ្រោះថ្នាក់បំផុតមួយក្នុងចំណោមការផ្សងព្រេងរបស់ពួកគេនេះ
ឥឡូវឈានមកដល់អាចដល់របស់យើងវិញគាត់នឹងក៏បាននៅព្យាយាមកាន់កន្ទុយរបស់ស្រីស្អាតនេះហើយក៏បានព្យាយាមជួយនាងឡើងមកលើគោកដោយសុវត្ថិភាពបន្ទាប់មកពួកគេទាំងពីរនឹងក៏ចាប់ផ្ដើមមានស្នេហានឹងគ្នាហើយក៏បានទាត់ផ្លែពិសេសរបស់ពួកគេនោះចោលឥឡូវនេះចូលត្រឡប់មកកាន់ពួកមែនឌីវិញដែលក្រុមរបស់មែនឌីនឹងបានដើរមកអាកន្លែងផ្លូវគូត្រាក់នោះដែលមានភាពមួយក៏ទៅគួរឲ្យភ័យខ្លាចមែនទែនបន្ទាប់មកអេលីសាប់តែមានអារម្មណ៍ចម្លែកតែនាងប្រាប់ថាវាមិនអីទូទេប៉ុន្តែនៅក្រោមថ្មនោះគឺសិតតែជាសត្វបិសាចជាច្រើនដែលរងចាំស៊ីសាច់របស់ពួកគេដែលមានគ្នាច្រើនមែនទែនតែម្ដងបាទប៉ុន្តែអេលីបានឆ្លងទៅកន្លែងសុវត្ថិភាពតន់ឌីឯក្រុមមែននីនិងអ្នកផ្សេងផ្សេងទៀតនឹងបានធ្លាក់ចុះទៅខាងក្រោមយ៉ាងមួយកំរោលតែម្ដងឥឡូវនេះឈៀតមកចូលដល់ក្រុមដាយណូស័រនិងស៊ីតវិញដែលកំពុងតែធ្វើដំណើរនោះស៊ីតត្រូវបានវាយប្រហារដោយរូឌីបាទរូឌីនឹងពិតជាគួរឲ្យខ្លាចមែនទែនបានធ្វើការដេញជាន់និងដេញខាំស៊ីតយកមួយកំរោលតែម្ដងនិយាយទៅបិសាចនឹងស្អីក៏ស៊ីដែរបាទតូចប៉ុណ្ណាក៏វាស៊ីដែរបែបគាត់ឃ្លានខ្លាំងមើលទៅបន្ទាប់ពីធ្វើការដេញយ៉ាងកំរោលបែបនេះបណ្ដាធ្វើឲ្យស៊ីតនឹងស្រែកមួយទំហឹងតែម្ដងបន្ទាប់មកសំឡេងនឹងបានធ្វើឲ្យក្រុមរបស់មែននីឮបន្ទាប់មកពួកគេក៏បានបែងចែកគ្នាដើម្បីទៅជួយស៊ីតរីឯអ្នកផ្សេងៗទៀតធ្វើការប្រតិបត្តិការដោះស្រាយបញ្ហាដែលនៅកើតឡើងនៅកន្លែងថ្មនេះហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺអេលីនេះគាត់បាននឹងបំរុងនឹងការកូនទៅឲ្យដែលបណ្ដាធ្វើឲ្យមែននីនឹងមានការច្របូកច្របល់មែនទែនឥឡូវសត្វដាយណូស័រនឹងបានធ្វើការដេញជាន់ស៊ីតយ៉ាងសាហាវបណ្ដាលឲ្យស៊ីតនឹងមកដល់កន្លែងកំអែភ្នំភ្លើងហើយបណ្ដាលឲ្យខ្លួននឹងអណ្ដែតចូលទៅក្នុងទឹកភ្នំភ្លើងនោះយ៉ាងគួរឲ្យភ័យខ្លាចមែនទែនបាក់នឹងបងប្អូនរបស់អេលីនឹងក៏បានហក់ទៅជួយឲ្យពួកគេនឹងហោះចុះមកខាងក្រោមឬហើយក៏បានជួបនឹងសត្វបាក់សៃហើយពួកគេបានចាប់សត្វបាក់សៃនោះធ្វើជាយានជំនិះរបស់ពួកគេដើម្បីហោះទៅជួយស៊ីតមកដល់មែននីនិង Diego វិញពួកគេកំពុងតែធ្វើការវាយប្រហារនេះជាមួយក្រុមសត្វទាំងអស់នោះរីឯ Diego កំពុងតែធ្វើការដាញ់វាយប្រហារសត្វបិសាចនោះដែលកំពុងតែបំរុងនឹងមកធ្វើបាបElise Elise នឹងធ្វើការប្រឹងកាត់កូនមែនទែនបាទក្នុងកំឡុងពេលបែបនេះហើយក៏មានសត្វបិសាចនោះបង្ហាញខ្លួនទៀតនាងក៏បានស្រែករីឯ Diego ក៏បានទៅធ្វើការវាយប្រហារតបតជាមួយក្រុមបិសាចនោះវិញមកដល់ក្រុមរបស់ Bug វិញក៏ត្រូវបានក្រុមបាក់សៃបិសាចជាច្រើននឹងបានដាញ់វាយប្រហារពួកគេនឹងយ៉ាងកំរោលដូចគ្នាដូច្នេះហើយពួកគេក៏បានធ្វើការរត់ដើម្បីគេខ្លួនចេញពីក្រុមពួកបិសាចទាំងអស់នោះឥឡូវមកដល់មែននីរបស់យើងវិញដែលកំពុងតែធ្វើការវាយតបតទៅលើក្រុមដាយណូស័រតូចៗដែលស៊ីសាច់ជាអាហារនេះហើយគាត់នឹងមានការតស៊ូមែនទែនពីពួកក្រុមទាំងអស់នោះពិតជាមានគ្នាច្រើនណាស់ប៉ុន្តែដែលមានការតស៊ូនោះមែននីបានធ្វើឲ្យសត្វតូចៗទាំងអស់នោះចូលទៅក្នុងរោងវិញដោយធ្វើឲ្យថ្មធ្លាក់បាត់ផ្លូវរបស់ពួកគេឯអេលីវិញកំពុងតែប្រឹងកាត់កូនហើយអាឌីអេហ្គោវិញកំពុងតែត្រូវបានសត្វទាំងអស់នោះធ្វើការវាយប្រហារដូចគ្នាឥឡូវចូលមកដល់ក្រុមរបស់បាក់ម្ដងពួកគេបានប្រើគ្រាប់រុក្ខជាតិម្យ៉ាងធ្វើការបាញ់ប្រហារទៅលើសត្វបាក់សៃទាំងអស់នោះប្រៀបដូចជាយន្តហោះបាញ់គ្នាអញ្ចឹងបន្ទាប់មកពួកគេក៏ទទួលបានជោគជ័យហើយក៏បានហោះមកជួយស៊ីតបានទាន់ពេលវេលាមុនពេលដែលស៊ីតនឹងធ្លាក់ចូលទៅក្នុងភ្លុកភ្លើងដ៏សាហាវនេះបន្ទាប់មកពួកគេក៏បានហោះមកកន្លែងរបស់អេលីដែលកំពុងតែកាត់កូននោះឥឡូវនេះអេលីកាត់កូនបានសម្រេចហើយដែលគួរឲ្យស្រឡាញ់មែនទែនឥឡូវពួកគេក៏បានជួបជុំគ្នាដូចគ្នាដូច្នេះហើយដល់ពេលដែលពួកគេនឹងត្រឡប់ទៅកាន់ទឹកដីរបស់ពួកគេវិញហើយហើយផ្លូវត្រឡប់មកផ្ទះរបស់ពួកគេក៏បានជួបនឹងរូប៊ីបាទរូប៊ីចេញបង្ហាញខ្លួនធ្វើការវាយប្រហារដល់ពួកគេយ៉ាងសាហាវមែនទែនម្នាក់ម្នាក់ធ្វើការរត់ដើម្បីគេចពីជើងដ៏ធំរបស់សត្វបិសាចនេះបាក់ធ្វើជាអ្នកបញ្ឆោតឲ្យសត្វដាយណូស័រដេញតាមខ្លួនបន្ទាប់មកក៏ត្រូវបានសត្វនោះបំរុងនឹងហក់ខាំតែត្រូវបានឌីអេហ្គោហក់ចាប់ទាន់មែននីក៏បានប្រើខ្សែវ៉រយ៉ាងវែងមួយសហការជាមួយនឹង Diego ធ្វើការរឹតជើងរបស់សត្វនោះបន្ទាប់មកធ្វើឲ្យវាដួលហើយរឹតដល់មាត់ដល់អីផ្សេងៗទៀតបណ្ដាលឲ្យសត្វនោះសន្លប់ប៉ុន្តែចម្លែកអីស៊ីតរបស់យើងនោះដើរតាក់ខ្សែបណ្ដាលឲ្យសត្វនោះអាចរើរួចផុតពីខ្សែនោះហើយធ្វើការវាប្រហារមកលើពួកគេបន្តទៀតបំរុងនឹងលេបត្របាក់ហក់ជន់ស៊ីតទៅហើយសត្វតែមេដាយណូស័រញីនោះបានហក់មកបុកសត្វដាយណូស័រពណ៌សដែលជាបិសាចនោះបណ្ដាលឲ្យសត្វដាយណូស័រនោះធ្លាក់ចុះទៅក្រោមដីដូច្នេះពួកគេទទួលបានជោគជ័យទៀតហើយដោយជំនួយពីមេដាយណូស័រនេះបន្ទាប់មកស៊ីតនិងកូនកូនដាយណូស័ររបស់ខ្លួននោះក៏បានធ្វើការលាគ្នាដោយកូនដាយណូស័រទាំងអស់នោះបានទៅជាមួយនឹងមេរបស់ខ្លួនបន្ទាប់ពីទទួលបានជោគជ័យហើយក្រុមរបស់ពួកគេនោះក៏បានបបួលបាក់នឹងឲ្យមកជាមួយក្រុមរបស់ខ្លួនបាក់ហាក់ដូចជាស្ទាក់ស្ទើរប៉ុន្តែដោយសារមានការជំរុញនៅលើទឹកចិត្តពេកបាក់ក៏បានធ្វើដំណើរត្រឡប់មកវិញជាមួយពួកគេហើយក៏បានធ្វើដំណើរឆ្លងកាត់អាផ្លូវដែលមានឆ្អឹងដាយណូស័រធំនោះបន្ទាប់មកបាក់ក៏បានសម្រេចចិត្តត្រឡប់ទៅវិញដើម្បីធ្វើអ្វីដែលខ្លួនចង់ធ្វើគឺធ្វើការវាយប្រហារទៅលើរូប៊ីនោះរួចខ្លួនក៏បានកាត់ខ្សែដែលបណ្ដាលឲ្យរងភ្នំនោះបាត់ចិត្តបន្ទាប់មកអ្នកទាំងអស់គ្នាដឹងថាមូលហេតុដែលបាក់ត្រឡប់ទៅវិញគឺបាក់ចង់ធ្វើការវាយប្រហារជាមួយនឹងរូប៊ីបន្តទៀតនេះជាអ្វីដែលគាត់ចង់ធ្វើនៅក្នុងជីវិតរបស់គាត់នេះដូច្នេះឥឡូវនេះក្រុមគ្រួសាររបស់មែននីនិងមិត្តភ័ក្តិរបស់ខ្លួនផ្សេងផ្សេងទៀតនឹងក៏មានការសប្បាយរីករាយនិងការផ្ដល់កំណើតដល់កូនស្រីរបស់ខ្លួនដែលស្រស់ស្អាតនេះហើយត្រឡប់មកដល់បាក់របស់យើងវិញគាត់កំពុងតែធ្វើការវាយប្រហារជាមួយនឹងអាសត្វដាយណូស័រនោះយ៉ាងសប្បាយរីករាយដូចគ្នា
ត្រូវមកដល់ idol របស់យើងវិញបាទគាត់បានបង្កើតស្នេហាជាមួយនឹងគូស្នេហ៍របស់គាត់ថ្មីហើយប៉ុន្តែចៃដន្យអ្វីគាត់ក៏ប្រទះឃើញអាក្របសំឡាប់ចិត្តរបស់គាត់នឹងទៀតបណ្ដាលឲ្យគាត់នឹងចេញទៅដេញតាមក្របនោះហើយប្រមោះសង្សាររបស់គាត់នឹងបានឃើញរូតនេះក៏បានយកក្របទៅបុកចូលក្នុងដីដែលបណ្ដាលឲ្យពួកគេនឹងវាយប្រទានបន្តគ្នាប៉ុន្តែសាប់តែផ្ទុះភ្លើងចេញពីក្រោមបណ្ដាលឲ្យក្របថ្មនិងអាក្របនឹងរបស់ពួកគេនឹងហោះទៅដល់លើមេឃប៉ុន្តែដល់ទៅដល់លើមេឃនឹងឲ្យពីរនាក់នឹងដើមផ្លែនឹងជាមួយគ្នាទៀតហើយខាងស្រីយើងប្រើល្បិចចាស់គឺប្រើមុនស្នេហ៍របស់នាងតែលើកនេះហើយដល់របស់យើងក៏អត់បានស្ដាប់នឹងពងវែងជាមួយអ្វីដែលនាងបានបង្ហាញទេហើយក៏បានចាប់យកក្របពិសេសរបស់គាត់វិញហើយគាត់ក៏បានបុកដុំថ្មហោះចេញមកខាងក្រៅហើយបានលើកក្របនឹងអួតដល់សង្សាររបស់ខ្លួនប៉ុន្តែព្រាមនោះដុំថ្មទៅកកនោះក៏បានធ្លាក់ចុះវិញបណ្ដាលឲ្យក្របនោះធ្លាក់ចូលទៅក្នុងទឹកកកនោះក្រោមដីវិញដូចគ្នាចុងក្រោយគាត់មិនបានទទួលផ្លែពិសេសរបស់គាត់រដែលបានពិតជាកំសត់មែនទែនដូច្នេះហើយរឿងនេះគឺចាប់ត្រឹមតែប៉ុណ្ណេះបាទអរគុណចំពោះការទស្សនារបស់អ្នកទាំងអស់គ្នាកុំភ្លេចចុច Like Share និង Comment ដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសូមអរគុណសូមជម្រាបលា